អរុណសួស្តីពុកម៉ែបងប្អូនតាគ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅពេលព្រឹកនេះយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកំសាន្តលេងសម្រាប់ថ្ងៃទី20ខែ4 2025តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតាមមុននឹងនិយាយសបិនយាយក៏សូមពឹងពុកម៉ែបងប្អូននេះចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជា Subscribe ឬកណ្ដឹងឲ្យ Channel យាយម្នាក់មួយផងអូនណាដើម្បីទទួលបានវីដេអូក្រោយៗក៏ដូចជាចង់បានតម្រុយតាមម៉ោងក៏យាយមានដែរចាកុំភ្លេចចុច link ដែលយាយដាក់លើ comment ទៅនឹងឃើញតម្រុយតាមម៉ោងណាបងប្អូនតាគ្នាតម្រុយតាមម៉ោងយាយដាក់ត្រង់ត្រង់មានពេលខ្លះចូលទាំង3លេខចូលទាំង2លេខដែរចឹងណាបងអូនចាអញ្ចឹងចង់ឃើញតម្រុយតាមម៉ោងចុចចូលមើលម្នាក់មួយទៅណាឃើញហើយចុច link ដែលយាយដាក់លើ comment ណាណាបងអូនតាមចឹងពុកម៉ែបងអូនចូលមកស្ដាប់សបិនយាយយប់មិញនេះយាយសបិនឃើញចាអឺប្រុសស្រីឡើងទៅលើផ្ទះចាផ្ទះអាគារខ្ពស់ណាអាគារខ្ពស់តែរបៀបដូចថាផ្ទះហ្នឹងអឺដូចជាអាគារគេបោះបង់ចោលចាហ្នឹងហើយហើយឃើញស្រាប់តែកាន់ដៃគ្នាហក់ចុះពីលើអាគារហ្នឹងចុះមកក្រោមចាពីអ្នកប្តីប្រពន្ធដឹងដឹងតែមានមនុស្សស្រីមនុស្សប្រុសកាន់ដៃគ្នាចឹងណាហក់ចុះពីលើអាគារហ្នឹងចាអញ្ចឹងយាយអត់កាត់អីច្រើនទេយាយកាត់យក58 59 89 48 49 849 859 869អូស40និងអូ50អញ្ចឹងពុកម៉ែបងអូនចេះកាត់លេខអីក៏យកតាមនឹងទៅណាចាហើយក៏ជូនពរហេងហេងសំណាងល្អទាំងអស់គ្នាអញ្ចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.